គន្លឹះទាំង7នៃការថែទាំផ្លូវចិត្តខ្ញុំនឹងចែករំលែកអំពីបច្ចេកទេសទាំង7ដែលខ្ញុំប្រើក្នុងការជួយខ្ញុំឲ្យឆ្លងផុតនៅការលំបាកជាច្រើនហើយខ្ញុំតែងតែអនុវត្តវាហើយរៀនប្រើវានៅពេលដែលខ្ញុំជួបការលំបាកខ្ញុំរៀនចិត្តវិទ្យាតាំងពី2002អញ្ចឹងដំណើរក្នុងការដែលខ្ញុំធ្វើការគិតទៅដល់ខ្លួនឯងឆ្លុះបញ្ចាំងពីខ្លួនឯងនិងបង្កើនការស្គាល់ខ្លួនឯងគឺចាប់តាំងពី2002មកអញ្ចឹងវាជាង20ឆ្នាំដែលខ្ញុំថែទាំផ្លូវចិត្តខ្លួនឯងដូច្នេះខ្ញុំចង់យកបច្ចេកទេសមួយចំនួនដែលជួយខ្ញុំហើយបើសិនជាអ្នកអាចអនុវត្តតាមចំណុចទាំងអស់នេះវានឹងអាចជួយឲ្យអ្នកមានការផ្លាស់ប្ដូរវិជ្ជមានឬក៏ទទួលអារម្មណ៍ប្រសើរជាងមុននៅពេលដែលគិតអំពីបញ្ហាផ្លូវចិត្តឬក៏ការលំបាកនៅក្នុងជីវិតអ្វីដែលខ្ញុំកត់សម្គាល់នៅក្នុងសង្គមខ្មែរគឺតាំងពីរបៀបនៃការចិញ្ចឹមបីបាច់គឺយើងមិនសូវផ្ដល់តម្លៃឲ្យអារម្មណ៍ផ្លូវចិត្តនោះទេជាពិសេសតាំងពីកុមារភាពតាំងពីទារកមកភាគច្រើនមនុស្សមិនអាចនៅជាមួយនឹងការយំឬក៏ការជឿចាប់នៅពេលដែលឃើញកូនយំភាគច្រើនយើងប្រើពាក្យថាកុំយំនៅពេលដែលមនុស្សកំពុងតែនៅក្នុងស្ថានភាពត្រូវការអ្នកស្ដាប់ត្រូវការអ្នកយល់ត្រូវការអ្នកបង្រៀនឲ្យយើងស្គាល់ពីអារម្មណ៍តើនៅពេលដែលរឿងអាក្រក់នេះកើតឡើងឬក៏នៅពេលដែលរឿងនេះកើតឡើងតើវាប៉ះផ្លូវចិត្តយើងបែបណាគឺមិនសូវមានអ្នកណាអាចផ្ដល់ជំនួយឬក៏ជាពិសេសឪពុកម្ដាយមិនអាចជួយឲ្យយើងបង្ហាញអារម្មណ៍នឹងទទួលយកអារម្មណ៍នឹងហើយរៀនពីអារម្មណ៍នឹងនោះទេភាគច្រើនយើងតែងតែប្រើការគិតសមហេតុផលទៅបញ្យល់ទៅឲ្យគាត់យល់ឈប់យំឬក៏ឲ្យរបស់នេះឲ្យរបស់នោះឬក៏អីជាដើមតែមែនតើរបៀបដែលយើងធ្វើបែបនេះវាធ្វើឲ្យបុគ្គលអត់រៀនទទួលបានអត់រៀនយល់ក្នុងការសម្រួលអារម្មណ៍អញ្ចឹងហាក់អ្វីមួយដែលភាគច្រើនអ្នកទាំងអស់គ្នាអាចគិតមនុស្សដឹងថាគួរតែគិតវិជ្ជមានទើបល្អសម្រាប់ខ្លួនឯងគួរតែធ្វើលំហាត់ប្រាណទើបល្អសម្រាប់ខ្លួនឯងកុំជក់បារីព្រោះប៉ះពាល់សុខភាពកុំផឹកគ្រឿងស្រវឹងព្រោះអីវាអត់ល្អដល់សុខភាពមនុស្សដឹងទាំងអស់តែហេតុអីនៅតែបន្តធ្វើការដឹងនៅក្នុងការគិតឬក៏ការគិតសមហេតុផលអត់ជួយអីទៅដល់ផ្លូវចិត្តនៅពេលដែលផ្លូវចិត្តរបស់យើងឬក៏យើងមិនអាចយល់ថាហេតុអីបានយើងនៅតែបន្តអាកប្បកិរិយាអត់ល្អនឹងទោះបីជាយើងដឹងអញ្ចឹងហើយនៅក្នុងការព្យាបាលផ្លូវចិត្តអ្វីដែលសំខាន់គឺការបង្កើតកន្លែងសុវត្ថិភាពដល់បុគ្គលការបង្កើតទំនាក់ទំនងនៅក្នុងទំនាក់ទំនងព្យាបាលដើម្បីឲ្យបុគ្គលនោះនិយាយចេញអញ្ចឹងអ្នកដែលគាត់រៀនជំនាញព្យាបាលបែបចិត្តសាស្ត្រគឺអ្នកដែលគាត់អាចនៅជាមួយនឹងការជឿចាប់បានការយំបានអញ្ចឹងទោះបីជាអ្នកដឹងថាការគិតនេះវាមិនល្អឬអាកប្បកិរិយានេះមិនល្អតែអ្នកនៅតែបន្តឬក៏ធ្វើអាកប្បកិរិយាទាំងនោះដដែលមានន័យថាវាប្រកាសជាមានអីដែលកប់ជ្រៅនៅក្នុងចិត្តរបស់អ្នកដែលមិនទាន់ស្រាយអញ្ចឹងនៅពេលដែលមានបញ្ហាអីកើតឡើងអ្វីដែលខ្ញុំធ្វើដំបូងគេគឺការសម្រួលអារម្មណ៍ការដោះស្រាយជាមួយអារម្មណ៍មុនគេព្រោះអីពេលមានរឿងធំដុំកើតឡើងប្រកាសជាមានអារម្មណ៍អីកើតឡើងដែលផ្សារភ្ជាប់ព្រោះអីវានឹងផ្សារភ្ជាប់ទៅលើអារម្មណ៍ជាច្រើនការគិតជាច្រើនការឲ្យតម្លៃជាច្រើនដែលមានតាំងពីកុមារភាពមកអារម្មណ៍មានលក្ខណៈស្មុគស្មាញមែនទែនព្រឹត្តិការណ៍មួយកើតឡើងមិនមែនធ្វើឲ្យយើងមានអារម្មណ៍តែមួយទេរឿងខ្លះវាពាក់ព័ន្ធជាមួយនឹងរឿងផ្សេងទៀតពីមុនមកហើយយើងមិនអាចប្រើការគិតបែបសមហេតុផលឬក៏ការព្យាយាមគិតវិជ្ជមានទៅដោះស្រាយទៅលើស្ថានភាពហ្នឹងទេអត្ថភាពទី1គឺការរកវិធីក្នុងការសម្រួលអារម្មណ៍អឺ
ការរកវិធីក្នុងការដោះស្រាយអារម្មណ៍បង្ហាញនៅអារម្មណ៍យល់ពីអារម្មណ៍គឺជាគន្លឹះទី1ដែលភាសាអង់គ្លេសនិយាយថា emotional regulation វាជាជំនាញជាបច្ចេកទេសមួយវាមានវិធីជាច្រើនក្នុងការធ្វើដើម្បីសម្រួលអារម្មណ៍ខ្ញុំនឹងចែករំលែកចំណុចលម្អិតទៅលើបច្ចេកទេសក្នុងការសម្រួលអារម្មណ៍ឬក៏ដោះស្រាយអារម្មណ៍ដោយរបៀបណានៅវីដេអូក្រោយទៀតចំណុចទី2គឺបច្ចេកទេសរំលឹងចិត្តដែលភាសាអង់គ្លេសហៅថា grounding technique ចាំមានន័យថានៅពេលដែលមានបញ្ហាយើងកំពុងខ្វល់ខ្វាយឬក៏គិតអីច្រើនគឺយើងត្រូវការបដោតខ្លួនយើងនៅក្នុងពេលបច្ចុប្បន្នឥឡូវនេះអញ្ចឹងវាមានបច្ចេកទេសជាច្រើនក្នុងការធ្វើលំនឹងចិត្តតែមានចំណុចពីរដែលសំខាន់សម្រាប់ខ្ញុំដែលខ្ញុំតែអនុវត្តទី1គឺការបដោតលើដង្ហើមព្រោះអីដង្ហើមយើងដករហូតអ្វីដែលយើងភ្លេចគឺយើងភ្លេចថាយើងដកដង្ហើមអញ្ចឹងចង់បដោតឬក៏ទាញខ្លួនយើងឲ្យមកគិតនៅក្នុងពេលឥឡូវនេះពេលនេះឬក៏បច្ចុប្បន្នគឺការបដោតលើដង្ហើមចំណុចមួយទៀតគឺញៀនទាំង5តែយើងធ្វើវាបែបម៉េចរាល់ចំណុចទាំងអស់ខ្ញុំនឹងសម្រាយនៅក្នុងវីដេអូបន្តបន្ទាប់ចំណុចទី3គឺការអនុវត្តការដឹងគុណនៅពេលដែលយើងអនុវត្តការដឹងគុណមានន័យថាយើងបានបដោតទៅលើបច្ចុប្បន្ននៅពេលដែលយើងចាប់ផ្ដើមសង្កេតអំពីអ្វីនៅជុំវិញយើងនៅពេលបច្ចុប្បន្នយើងនឹងមើលឃើញអ្វីជាច្រើនដែលយើងអាចដឹងគុណដែលយើងអាចមានអំណរឬក៏អរគុណដែលវាបានកើតឡើងវាអាចជាការដែលយើងអរគុណចំពោះខ្លួនឯងវាអាចជាអ្វីដែលយើងអរគុណចំពោះមនុស្សជុំវិញយើងដែលផ្ដល់ឲ្យយើងឬក៏អាចអរគុណទៅដល់ធម្មជាតិដែលនៅជុំវិញយើងឬក៏ពិភពលោកដែលបានផ្ដល់នៅធម្មជាតិដែលជួយដល់ការរស់នៅរបស់យើងសម្រាប់ខ្ញុំការអនុវត្តការដឹងគុណគឺជួយឲ្យខ្ញុំបានផ្ដោតទៅលើអ្វីនៅក្នុងពេលបច្ចុប្បន្នហើយបានជួយឲ្យខ្ញុំមានការគិតបែបវិជ្ជមាននៅពេលដែលជួបបញ្ហាខ្ញុំតែងតែរកឃើញអ្វីដែលខ្ញុំអាចអរគុណដឹងគុណនៅពេលដែលជួបការលំបាកយើងមិនមែនបាត់បង់ឬក៏ជួបតែការលំបាកនោះទេរាល់ការបាត់បង់ឬក៏ការលំបាកតែងតែជួយឲ្យយើងទទួលបានអ្វីផ្សេងមួយទៀតទទួលបានអ្វីអាចជាជំនួយអាចជាកម្លាំងចិត្តឬក៏អាចជាអ្វីជាដើមឬក៏អាចជួយឲ្យយើងយល់ពីខ្លួនឯងផងដែរទី4គឺការសមាធិរបៀបក្នុងការសមាធិគឺមានច្រើនមែនទែនវាជាការសមាធិដែលផ្ដោតលើដង្ហើមឬក៏មួយទៀតជាការសមាធិដោយប្រើការបង្កើតរូបភាពដែលភាសាអង់គ្លេសប្រើពាក្យថា visualization ខ្ញុំប្រើបច្ចេកទេសសមាធិដោយផ្ដោតលើរូបភាពឬក៏ visualization នឹងច្រើននៅពេលដែលខ្ញុំទម្ងន់ព្រោះអីនៅពេលដែលខ្ញុំគេងដេកក្រែគឺខ្ញុំត្រូវសម្រួលអារម្មណ៍ផ្លូវកាយរបស់ខ្ញុំទាំងអស់ដើម្បីកុំឲ្យមានការតានតឹងព្រោះអីនៅពេលដែលខ្ញុំទទួលការតានតឹងវានឹងធ្វើឲ្យស្បូនកន្ត្រាក់ហើយវានឹងអាចជំរុញឲ្យរលូតកូនអញ្ចឹងបច្ចេកទេសដែលជួយខ្ញុំគិតទៅដល់កូនរបស់ខ្ញុំនៅក្នុងពោះឬក៏គិតទៅដល់រាងកាយរបស់ខ្ញុំដែលទទួលអារម្មណ៍សម្រាកកូនរបស់ខ្ញុំលូតលាស់បានល្អវាជាបច្ចេកទេសមួយដែលជួយខ្ញុំនៅពេលទម្ងន់ទី5គឺបច្ចេកទេសក្នុងការគ្រប់គ្រងការតានតឹងវាអាចមានបច្ចេកទេសជាច្រើនតែខ្ញុំនឹងចែកអ្វីមួយដែលជាបច្ចេកទេសក្នុងការគ្រប់គ្រងការតានតឹងហើយវាជាប្រយោជន៍មិនមែនតែខ្ញុំធ្វើវាឬក៏ខ្ញុំអនុវត្តវាទទួលបានផលនោះទេក្រុមអ្នកម្ដាយដែលខ្ញុំផ្ដល់ការគាំទ្រពីក្រុមដែលខ្ញុំបានចែករំលែកនៅបច្ចេកទេសនោះជួយគាត់ផងដែរទី6 reframing technique បច្ចេកទេសក្នុងការគិតឬក៏ជួយឲ្យយើងមើលទៅលើស្ថានភាពក្នុងជ្រុងម្ខាងទៀតឬក៏ជ្រុងផ្សេងទៀតដែលភាសាអង់គ្លេសប្រើពាក្យថា reframing វាមានរបៀបហើយនឹងជំហានតើយើងគួរធ្វើយ៉ាងម៉េចដើម្បីជួយឲ្យយើងអាចផ្លាស់ប្ដូរការគិតរបស់យើងឬក៏អាចជួយឲ្យយើងមើលស្ថានភាពពីជ្រុងម្ខាងទៀតហើយចំណុចចុងក្រោយ
ទី7គឺការរកជំនួយពីអ្នកជំនាញពេលដែលអ្នកទាំងអស់គ្នាអនុវត្តចំណុចទាំង6ខាងលើអត់ទទួលបានផលគឺអ្នកត្រូវរកជំនួយវាជាចំណុចដែលអ្នកគួរតែក្លាហានហើយនឹងឆ្លាតវៃក្នុងការស្វែងរកជំនួយពីអ្នកជំនាញផ្លូវចិត្តសម្រាប់នាងខ្ញុំក៏នាងខ្ញុំរកជំនួយពីអ្នកជំនាញផ្លូវចិត្តផងដែរទោះបីខ្ញុំដឹងនៅជំនាញជាច្រើនក៏ប៉ុន្តែនៅពេលខ្លះឬក៏ស្ថានភាពខ្លះគឺខ្ញុំត្រូវការអ្នកជំនួយជំនាញមកជួយខ្ញុំដែរខ្ញុំនឹងចែករំលែកអំពីចំណុចលម្អិតទៅទាំង7នៅវីដេអូបន្តសូមអរគុណ